សួរបងប្អូនអំពុំមីងទាំងអស់គ្នាបងប្អូនជាច្រើនក៏សំណូមពរឲ្យខ្ញុំធ្វើវីដេអូការបណ្ដុះកូនដំណាំឲ្យលូតលាស់បានល្អសារជាថ្មីមានបងប្អូនណាខ្លះដែលកំពុងតែដាំដុះដំណាំថាពពោះបន្លែចម្រុះបន្លែស្លឹកបន្លែផ្លែបងប្អូនមកតាមដាននៅក្នុងវីដេអូនេះពីការបណ្ដុះគ្រាប់ពូជឬការថែទាំកូនដំណាំឲ្យលូតលាស់បានល្អនៅចាប់ផ្ដើមនៃការបណ្ដុះគ្រាប់ពូជរបស់យើងបងប្អូនត្រូវតែចេះលាយល្បាយដីឬមានល្បាយដីដែលមានគុណភាពល្អដូចនៅក្នុងវីដេអូនេះគឺជាប្រភេទដីដាំសរីរាង្គខាងយើងសម្រាប់យកមកបណ្ដុះគ្រាប់ពូជឬដាំដំណាំស្រាប់ស្រាប់តែម្ដងបងប្អូនគ្រាន់តែហែកមាត់បេចាក់ចូលផើងបណ្ដោះរួចជ្រើសរើសគ្រាប់ពូជដែលមានដំណោះល្អមកព្រោះដោយតែខ្ញុំបានបង្ហាញនេះសម្រាប់ផើងនេះក៏ខ្ញុំមានគ្រប់គង់ជូនបងប្អូនដែរដីដាំសរីរាង្គខាងយើងគឺអាចដាំដំណាំក៏បានបងប្អូនអាចយកទៅបណ្ដោះគ្រាប់ពូជផ្សេងៗក៏បានដែរសិនជាបងប្អូនមានផលិតផលអាចលាយបានដោយខ្លួនឯងដូចជាវត្ថុធាតុដើមជូងងកាមស្រកីដូងដីមុខលើជីកំប៉ុស្តដែលមានគុណភាពល្អបរិមាណប្រហាក់ប្រហែលគ្នារែងយកលបាយដែលម៉ត់ល្អច្របល់មិចចូលគ្នារួចយកមកបណ្ដោះតែម្ដងទៅបន្ទាប់ពីយើងព្រោះគ្រាប់ពូជដែលយើងបានដាក់រួចបងប្អូនត្រូវបាញ់ទឹកឲ្យចូលបន្ទាប់ពីនោះគឺបងប្អូនត្រូវយកមកដាក់នៅកន្លែងមិនលប់ត្រជាក់បងប្អូនអាចយកស្បៃឬថង់ផ្លាស្ទិកនិងកណាត់ផ្សេងៗអាចយកមកគ្របវាបានទុករយៈពេល2ទៅ3យប់បើសិនជាគ្រាប់ពូជល្អត្រឹមតែ2យប់គឺដុះស្រស់គ្នាហើយបងប្អូនបន្ទាប់ពី2យប់ក្រោយមកខ្ញុំមកបើកបង្ហាញបងប្អូនតែម្ដងមកពិនិត្យមើលគ្រាប់ពូជរបស់យើងទាំងអស់គ្នាថាដុះដល់កម្រិតណាបន្ទាប់ពីបងប្អូនធ្វើតាមការណែនាំដូចខ្ញុំបានបង្ហាញ2យប់ក្រោយមកយើងឃើញថាគ្រាប់ពូជរបស់យើងចាប់ផ្ដើមបន្លកបែកមាត់ចាបណ្ដាបណ្ដាឬក្រពូចខ្លះបានចាប់ឬបណ្ដាបណ្ដាហើយបងប្អូនអត់ចេះពីនិតមើលគឺបងប្អូនគ្រាន់តែឃើញសសដូចឫសវានឹងឬទៅដីដូចតែបងប្អូនបានឃើញកំពុងតែចង្អុលបង្ហាញនេះនេះជាប្រភេទក្រពូចសាឡាត់ក្រពវាតូចៗបន្តិចបើសិនជាបងប្អូនឃើញវាចាប់ផ្ដើមបែកមាត់ចាបែបនេះបងប្អូនអាចបើកគម្របឬស្បៃដែលបងប្អូនបានក្របដូចជាក្រណាត់ឬថង់ផ្លាស្ទិកយកវាចេញបន្ទាប់មកយើងអាចបាញ់ទឹកបន្ថែមទៅលើក្រពូចដើម្បីឲ្យវាមានសំណើមកាន់តែមកបានល្អចង់ឲ្យកូនដំណាំនេះរឹងមាំល្អគឺយើងលែងក្របវាទៀតហើយគឺយើងដាក់សម្ដិលថ្ងៃពន្លឺព្រះអាទិត្យពេលព្រឹកតែបើនៅកន្លែងដែលបងប្អូនបានបណ្ដោះនោះវាក្តៅខ្លាំងពេកក្របវាសិនទុករយៈពេលមួយយប់ទៀតពួកយើងនឹងចេញតម្រង់មកបែបនេះបន្ទាប់ពីនេះគឺយើងអាចដាក់សម្ដិលថ្ងៃពេលព្រឹកចន្លោះពីម៉ោង7រហូតដល់ម៉ោង10កន្លះពន្លឺពេលព្រឹកនោះគឺវាធ្វើរស្មីសំយោគធ្វើឲ្យដំណាំរបស់យើងលូតលាស់បានល្អមានកម្លាំងរឹងមាំមិនសូវមានរោគផ្សិតឬមានរោគផ្សេងៗដែលធ្វើឲ្យដំណាំយើងរលួយឡើយដោយបងប្អូនបានឃើញតម្រង់កន្លែងដែលខ្ញុំបានបណ្ដុះគ្រាប់ពូជខ្ញុំអញ្ចឹងការបណ្ដុះរបស់ខ្ញុំនេះគឺវាចំនួនច្រើនអញ្ចឹងគឺខ្ញុំចង់បង្ហាញបងប្អូនយើងបណ្ដុះតាមតម្រង់បែបណាក៏បានដែរឲ្យតែយើងស្វែងយល់ពីវាបន្ថែមដូចជាគ្រាប់ពូជស្ពៃគ្រាប់ពូជសាឡាត់និងខាត់ណាជាដើមការបណ្ដុះបែបនេះគឺតម្រង់តែមួយទេបងប្អូនបងប្អូនខ្លះគាត់អាចជ្រើសរើសការបណ្ដុះលើក្រណាត់ជូតមាត់ឬសកៃដងក៏បានដែរខ្ញុំធ្លាប់ចេញវីដេអូបង្ហាញបងប្អូនហើយតែការជ្រើសរើសការបណ្ដុះនៅលើលបាយដីដាំឬដីបណ្ដុះនេះគឺការបណ្ដុះដែលមានគុណភាពល្អដំណាំវារឹងមាំនិងមានជីវជាតិគ្រប់គ្រាន់ដោយដែលបងប្អូនឃើញតម្រង់នេះពេលយើងបណ្ដុះយើងដាក់គ្រាប់ពូជមានរូបនិមិត្តសញ្ញាកុំឲ្យវាច្រឡំចូលទៅពូជផ្សេងៗវីដេអូនេះវារៀងវែងបន្តិចដូច្នេះខ្ញុំនឹងកាត់ចូលទៅវគ្គទី2ដែលយើងចាប់កូនដំណាំដាក់ទៅចូលត្រេនីមួយៗនឹងការផ្សាំនិងការថែទាំដើម្បីឲ្យដំណាំលូតលាស់ដោយដែលបងប្អូនបានឃើញមានពពួកបន្លែស្លឹកពពួកផ្លែដំណាំមើមដំណាំបន្លែបង្ការចម្រុះផ្សេងៗនិងលំអិតដល់បងប្អូននៅវគ្គ2តែម្ដងនេះគឺជាជំហានទី1ដែលចាំបាច់ជាងគេនៅក្នុងការបណ្ដុះនិងការថែទាំកូនដំណាំសិនជាបងប្អូនបានទស្សនាវីដេអូនេះហើយបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍និង
ចំណេះដឹងដល់បងប្អូនផ្សេងផ្សេងផ្លិតជួយចែករំលែកម្នាក់មួយផងជាពិសេសបើសិនជាបងប្អូនអំពូមីងមានតម្រូវការដូចជាប្រភេទដីដាំដីបណ្ដុះកូនដំណាំឲ្យលូតលាស់បានល្អបងប្អូនអាចធ្វើការតំណែងតំណងមកទំព័រភេករៀនដាំផ្ទាល់តែម្ដងដើម្បីជួបខ្ញុំផ្ទាល់ហើយក៏អរគុណសម្រាប់បងប្អូនដែលមានបំណងចង់កម្មង់ទិញឬត្រូវការទិញផលិតផលពីខាងខ្ញុំផងដែរមានគុតគង់គ្រប់សពតែម្ដងមិនថាប្រភេទដីដាំជីសរីរាង្គនិងការប្រឹក្សាយោបល់ផ្ដល់បច្ចេកទេសជូនបងប្អូនខ្ញុំបាទបុនថាសូមអរគុណ។